អ្នកស្រី Naomi ពិតជាមានការឈឺចាប់ជាខ្លាំងបន្ទាប់ពីគាត់បានបាត់បង់ប្តីជាទីស្រឡាញ់របស់គាត់ពីព្រោះថាលោក Elimelech គឺជាមេគ្រួសារគាត់តែងតែមើលថែក្រុមគ្រួសារនិងផ្គត់ផ្គង់ដល់ក្រុមគ្រួសាររបស់គាត់ទាំងអស់នៅពេលដែលគាត់បានចាក់ចែងទៅអ្នកស្រី Naomi នៅសល់តែកូនប្រុស2នាក់តែប៉ុណ្ណោះដែលជាទីពឹងរបស់គាត់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលមកជួបជាមួយនឹងនាងខ្ញុំម្ដងទៀតហើយនៅក្នុងថ្ងៃនេះផងដែរនាងខ្ញុំនឹងលើករឿងថ្មីមួយដើម្បីយកមកចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាប៉ុន្តែនាងខ្ញុំសូមបង្វែរចំណាប់អារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីមកស្ដាប់រឿងនៅក្នុងព្រះគម្ពីរវិញម្ដងរឿងដែលខ្ញុំនឹងលើកឡើងយកមកនិយាយគឺទាក់ទងជាមួយនឹងរឿងរបស់នាងរស់ដែលនៅក្នុងព្រះគម្ពីរនាងរស់ចាចូលរួមស្ដាប់ជាមួយនឹងនាងខ្ញុំនៅក្នុងសម័យមួយនៃប្រទេសអ៊ីស្រាអែលគឺកំពុងតែមានគ្រោះទរភឹកយ៉ាងខ្លាំងផលដំណាំហើយនឹងវាលស្រែទាំងប៉ុន្មានគឺលែងបានផលទៀតហើយពីព្រោះថាมันមានភ្លៀងធ្លាក់សូម្បីតែមួយគ្រាប់អស់រយៈពេលជាច្រើនឆ្នាំនៅក្នុងគ្រួសារមួយដែលជាគ្រួសាររបស់លោក Elimelech ដែលមានប្រពន្ធឈ្មោះថាអ្នកស្រី Naomi ហើយអ្នកស្រី Naomi និងលោក Elimelech គាត់មានកូនប្រុស2នាក់ដែលមានឈ្មោះថា Mahlon ហើយនិង Kilion ដែលក្រុមគ្រួសាររបស់លោក Elimelech នេះគឺជាក្រុមគ្រួសារដែលបានទុកចិត្តទៅលើព្រះជាម្ចាស់ហើយលោក Elimelech គាត់ក៏បានពិភាក្សាជាមួយនឹងអ្នកស្រី Naomi ដែលជាប្រពន្ធរបស់គាត់ថាបើសិនជាយើងនៅតែទ្រាំនៅក្នុងប្រទេសអ៊ីស្រាអែលនេះទៀតច្បាស់ណាស់ថាយើងនឹងដាច់ពោះស្លាប់ទាំងអស់គ្នាមិនខាននោះទេដូច្នេះយើងគួរតែទៅរស់នៅក្នុងស្រុកផ្សេងសិនដើម្បីឲ្យបានជីវិតរស់នៅបន្ទាប់ពីបានសម្រេចចិត្តរួចហើយលោក Elimelech និងអ្នកស្រី Naomi រួមទាំងកូនប្រុសទាំងពីរនាក់របស់គាត់ក៏បានសម្រេចចិត្តថានឹងធ្វើដំណើរទៅរស់នៅស្រុកផ្សេងដែលមានឈ្មោះថាស្រុកម៉ូអាប់នៅពេលដែលលោក Elimelech ហើយនិងក្រុមគ្រួសាររបស់គាត់បានទៅរស់នៅស្រុកម៉ូអាប់គឺទទួលបានផលដំណាំហើយនិងការរកស៊ីបានប្រកបយ៉ាងខ្លាំងពីព្រោះថានៅក្នុងទឹកដីម៉ូអាប់នេះដីសុទ្ធតែមានជីវជាតិនៅពេលដែលពួកគាត់ដាំដំណាំឬក៏ធ្វើស្រែចម្ការគឺសុទ្ធតែបានផលល្អប៉ុន្តែអស់រយៈពេលកន្លងមកជាយូរលោក Elimelech គាត់ក៏បានបាត់បង់ជីវិតអ្នកស្រី Naomi ពិតជាមានការឈឺចាប់ជាខ្លាំងបន្ទាប់ពីគាត់បានបាត់បង់ប្តីជាទីស្រឡាញ់របស់គាត់ពីព្រោះថាលោក Elimelech គឺជាមេគ្រួសារគាត់តែងតែមើលថែក្រុមគ្រួសារនិងផ្គត់ផ្គង់ដល់ក្រុមគ្រួសាររបស់គាត់ទាំងអស់នៅពេលដែលគាត់បានចាក់ចែងទៅអ្នកស្រី Naomi នៅសល់តែកូនប្រុស2នាក់តែប៉ុណ្ណោះដែលជាទីពឹងរបស់គាត់ក្រោយមកទៀត Mahlon ហើយនិង Kilion ក៏បានរៀបការជាមួយនឹងស្ត្រីសាសម៉ូអាប់2នាក់ដែលមានឈ្មោះថានាងអូបាហើយនិងនាងរស់ទោះបីជានាងអូបានិងនាងរស់ជាស្ត្រីសាសដតីក៏ដោយក៏អ្នកស្រី Naomi ស្រឡាញ់ដល់ពួកនាងជាខ្លាំងហើយក៏ដូចគ្នាទៅនឹងនាងអូបាហើយនិងនាងរស់ដូចគ្នាដែលបានស្រឡាញ់និងបម្រើដល់អ្នកស្រី Naomi យ៉ាងអស់អំពីចិត្តរបស់ពួកនាង10ឆ្នាំក្រោយមកទៀតអ្នកស្រី Naomi និងក្រុមគ្រួសាររបស់គាត់ពោរពេញទៅដោយសុភមង្គលតុរបស់គាត់ពោរពេញទៅដោយអាហារដែលមានមុខម្ហូបផ្សេងៗពីគ្នាគាត់ពិតជាមានសេចក្តីសុខខ្លាំងមែនទែនប៉ុន្តែមិនយូរប៉ុន្មានកូនប្រុសទាំងពីរនាក់របស់គាត់ក៏បានបាត់បង់ជីវិតនៅក្នុងទឹកដីម៉ូអាប់អ្នកស្រី Naomi គាត់ពិតជាពិបាកទទួលយកខ្លាំងមែនទែនបន្ទាប់ពីគាត់បានបាត់បង់ប្តីជាទីស្រឡាញ់របស់គាត់ឥឡូវនេះគាត់បានបាត់បង់កូនប្រុសជាទីស្រឡាញ់របស់គាត់ម្ដងទៀតហើយគាត់មានអារម្មណ៍ថាហេតុអីក៏ព្រះជាម្ចាស់ដូចជាមិនសន្តោសប្រោះប្រណីដល់គាត់សោះអញ្ចឹងអ្នកស្រី Naomi គាត់ពិតជាមានការឈឺចាប់ខ្លាំងមែនទែនបន្ទាប់ពីគាត់បានបាត់បង់កូនប្រុសជាទីស្រឡាញ់របស់គាត់ម្ដងទៀតដោយសារតែអ្នកស្រី Naomi បានបាត់បង់ប្តីហើយនិងកូនប្រុសជាទីស្រឡាញ់របស់គាត់មិនមានអ្វីនៅក្នុងខ្លួនទៀតនោះទេពីព្រោះថានៅក្នុងសម័យនោះនៅពេលដែលស្ត្រីម្នាក់បានក្លាយទៅជាស្ត្រីមេម៉ាយគឺពួកនាងគ្មានសិទ្ធិគ្រប់គ្រងអ្វីទាំងអស់មិនថាផ្ទះសម្បែងដីធ្លីទាំងប៉ុន្មានដែលនាងមានឬក៏របស់ទ្រព្យសម្បត្តិខាងប្តីរបស់នាងក៏ដោយក៏នាងគ្មានសិទ្ធិដើម្បីគ្រប់គ្រងទៀតនោះដែរដូច្នេះហើយទើបអ្នកស្រី Naomi គាត់ក៏បានសម្រេចចិត្តថាគាត់នឹងត្រឡប់ទៅរស់នៅឯប្រទេសអ៊ីស្រាអែលវិញពីព្រោះគាត់បានដឹងដំណឹងថាប្រទេសអ៊ីស្រាអែលឥឡូវនេះគឺលែងមានគ្រោះទរភឹកទៀតហើយទើបអ្នកស្រី Naomi ក៏បានប្រាប់ទៅដល់កូនប្រសារស្រីទាំងពីរនាក់របស់គាត់ថាគាត់នឹងត្រឡប់ទៅរស់នៅក្នុងស្រុកកំណើតរបស់គាត់វិញកូនប្រសារស្រីទាំងពីរនាក់របស់គាត់នាងអូបាហើយនិងនាងរស់ក៏បានសុំម្ដាយក្មេកដែលជាអ្នកស្រី Naomi ដើម្បីទៅរស់នៅជាមួយនឹងគាត់ដែរអ្នកស្រី Naomi បានបដិសេធប៉ុន្តែកូនប្រសារស្រីទាំងពីរនាក់នេះនៅតែអង្វរទទូចតាមគាត់ដដែលដូច្នេះហើយទើបអ្នកស្រី Naomi គាត់ក៏បានសម្រេចចិត្តថាគាត់នឹងឲ្យពួកនាងទាំងពីរនាក់ទៅរស់នៅជាមួយនឹងគាត់ដែរនៅពេលដែលស្ត្រីមេម៉ាយទាំង3នាក់នេះកំពុងតែដើរដើម្បីធ្វើដំណើរទៅកាន់ប្រទេសអ៊ីស្រាអែលនៅក្នុងស្រុកយូដាវិញគឺអ្នកស្រី Naomi គាត់ក៏បានបង្អាក់ដំណើររបស់គាត់ដោយបាននិយាយទៅកាន់កូនប្រសារស្រីទាំងពីរនាក់របស់គាត់ថាកូនអើយតើឯងទាំងពីរនាក់នឹងត្រូវទៅរស់នៅជាមួយនឹងអញនៅក្នុងស្រុកដទៃឬទៅចោះកូនអើយត្រឡប់ទៅរកឪពុកម្ដាយឯងវិញចោះពីព្រោះថា
អញគ្មានកូនប្រុសដើម្បីឲ្យឯងរៀបការទៀតនោះទេត្បិតអញចាស់ណាស់ហើយវាក៏ពិបាកណាស់ដែរបើសិនជាឯងត្រឡប់ទៅរស់នៅក្នុងស្រុកដទៃដែលមិនមែនជាស្រុករបស់ឯងចូលឯងត្រឡប់ទៅវិញដើម្បីទៅរកប្តីថ្មីដើម្បីឲ្យមានសុភមង្គលជាមួយនឹងប្តីថ្មីរបស់ឯងចុះបន្ទាប់ពីអ្នកស្រីណាអូមីគាត់បាននិយាយរួចនាងអូបាដែលជាកូនប្រសារម្នាក់របស់គាត់ក៏បានថើបហើយនឹងលាម្ដាយក្មេកដើម្បីត្រឡប់ទៅផ្ទះរបស់ឪពុកម្ដាយបង្កើតរបស់នាងវិញចំណែកឯនាងរស់វិញនាងនៅតែទទូចអង្វរទៅតាមម្ដាយក្មេកអ្នកស្រីណាអូមីគាត់ក៏បាននិយាយបញ្ចុះបញ្ចូលដល់នាងរស់ដើម្បីឲ្យត្រឡប់ទៅតាមនាងអូបាវិញប៉ុន្តែនាងរស់នៅតែទទូចអង្វរសុំអ្នកស្រីណាអូមីដើម្បីទៅរស់នៅជាមួយនឹងគាត់ដែរដោយនាងបាននិយាយថាអ្នកម្ដាយអើយអ្នកម្ដាយទៅទីណាខ្ញុំនឹងទៅទីនោះអ្នកម្ដាយស្នាក់នៅទីណាខ្ញុំនឹងស្នាក់នៅទីនោះហើយអ្នកម្ដាយស្លាប់នៅទីណាខ្ញុំក៏នឹងស្លាប់នៅទីនោះដែរព្រះរបស់អ្នកម្ដាយនៅទីណាព្រះរបស់ខ្ញុំក៏នៅទីនោះដូចគ្នាសូមអ្នកម្ដាយកុំដេញឲ្យខ្ញុំត្រឡប់ទៅផ្ទះវិញឡើយសូមឲ្យខ្ញុំបានទៅនៅជាមួយនឹងអ្នកម្ដាយផងអ្នកស្រីណាអូមីគាត់ក៏បានសម្រេចចិត្តថាឲ្យនាងរស់ទៅនៅជាមួយនឹងគាត់ដោយសារតែនាងរស់មានចិត្តស្មោះត្រង់និងទទូចអង្វរទៅតាមគាត់រហូតទោះបីជាត្រូវបានគាត់ដេញយ៉ាងណាក៏នាងរស់នៅតែអង្វរនិងសុំទៅតាមគាត់ដដែលនៅពេលដែលអ្នកស្រីណាអូមីបានចូលទៅដល់ក្នុងប្រទេសអ៊ីស្រាអែលហើយអ្នកស្រុកដែលធ្លាប់ស្គាល់គ្នាក៏បានអបអរសាទរនិងសប្បាយចិត្តខ្លាំងនៅពេលដែលអ្នកស្រីណាអូមីបានត្រឡប់មកវិញហើយពួកគេទាំងអស់គ្នាបានហៅគាត់ថាណាអូមីប៉ុន្តែអ្នកស្រីណាអូមីបានប្រាប់ពួកគេថាសូមកុំហៅខ្ញុំថាណាអូមីឡើយចូលឲ្យហៅខ្ញុំថាម៉ារ៉ាវិញពីព្រោះថាម៉ារ៉ាមានន័យថាល្វីងជូរចត់ក៏ព្រោះតែនាងបាត់បង់អ្វីទាំងអស់មិនថាប្តីមិនថាកូនប្រុសជាទីស្រឡាញ់របស់នាងនោះទេនាងបានបាត់បង់អស់ហើយដូច្នេះគួរតែកុំហៅនាងថាណាអូមីឡើយគួរតែហៅនាងថាម៉ារ៉ាវិញចំណែកឯនាងរស់វិញគ្មានអ្នកណាគេចាប់អារម្មណ៍ឬស្វាគមន៍នាងឡើយពីព្រោះថានាងគ្រាន់តែជាសាសដតីម្នាក់ដែលបានដើរមកតាមអ្នកស្រីណាអូមីតែប៉ុណ្ណោះនៅពេលដែលអ្នកស្រីណាអូមីបានត្រឡប់ទៅក្នុងប្រទេសអ៊ីស្រាអែលវិញគឺត្រូវនឹងរដូវច្រូតស្រូវសាលីដូច្នេះហើយបានជានាងរស់បានសុំការអនុញ្ញាតពីអ្នកស្រីណាអូមីដើម្បីទៅរើសគួរស្រូវជាមួយនឹងស្ត្រីមេម៉ាយនិងអ្នកក្រីក្រផ្សេងៗទៀតនៅពេលដែលនាងរស់បានទៅរើសគួរស្រូវគឺនាងបានចៃដន្យចូលទៅក្នុងស្រែរបស់បុរសម្នាក់ដែលមានឈ្មោះថាបូអសដែលត្រូវជាសាច់ញាតិរបស់លោកអេលីម៉ាឡិចលោកបូអសគឺជាបុរសម្នាក់ដែលមានទ្រព្យសម្បត្តិមានអំណាចហើយនឹងមានកេរ្តិ៍ឈ្មោះល្បីល្បាញខ្លាំងមែនទែនគាត់បានសង្កេតឃើញពីការខិតខំប្រឹងប្រែងរបស់នាងរស់តាំងពីព្រលឹមមកម្លេះដូច្នេះហើយទើបគាត់បានហៅបាវស្រីរបស់គាត់ម្នាក់ដើម្បីមកសួរថាតើនាងរស់គឺជាអ្នកណាជាកូនចៅរបស់អ្នកណាហើយបាវស្រីរបស់គាត់ក៏បានប្រាប់ដល់លោកបូអសថានាងរស់គឺជាកូនប្រសារស្រីរបស់អ្នកស្រីណាអូមីដែលបានមករស់នៅជាមួយនឹងអ្នកស្រីណាអូមីបន្ទាប់ពីលោកអេលីម៉ាឡិចហើយនិងកូនប្រុសទាំងពីរនាក់របស់គាត់ត្រូវបានបាត់បង់ជីវិតបន្ទាប់ពីលោកបូអសបានដឹងពីភាពស្មោះត្រង់របស់នាងរស់ចំពោះអ្នកស្រីណាអូមីហើយគាត់ពិតជាមានការអាណិតអាសូរដល់នាងរស់ជាខ្លាំងហើយលោកបូអសថែមទាំងបានបង្គាប់ដល់បាវប្រុសទាំងអស់ថាកុំឲ្យចូលទៅជិតនាងរស់ឡើយហើយក៏កុំឲ្យធ្វើបាបនាងឡើយនៅពេលដែលពួកគេច្រូតស្រូវសូមទម្លាក់គួរស្រូវខ្លះដើម្បីឲ្យនាងរស់បានរើសហើយបើសិនជានាងស្រេកទឹកសូមឲ្យទឹកនាងផឹកទៅចោះបើសិនជានាងឃ្លានក៏ឲ្យអាហារដល់នាងហូបទៅចោះនៅពេលដែលនាងរស់បានត្រឡប់មកផ្ទះវិញអ្នកស្រីណាអូមីពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលគាត់បានឃើញគួរស្រូវយ៉ាងច្រើនដែលនាងរស់បានរើសគាត់ក៏បានសួរទៅកាន់នាងរស់ថាកូនអើយតើឯងទៅរើសនៅក្នុងស្រែរបស់អ្នកណាហេតុអ្វីក៏ឯងរើសបានគួរស្រូវច្រើនយ៉ាងនេះហើយថែមទាំងមានអាហារយកមកទៀតនាងរស់ក៏បានប្រាប់ទៅកាន់អ្នកស្រីណាអូមីដែលជាម្ដាយក្មេកថាអ្នកម៉ែអើយថ្ងៃនេះពិតជាសំណាងខ្លាំងមែនទែនកូនបានចុះទៅក្នុងស្រែរបស់លោកម្ចាស់ម្នាក់ដែលគាត់មានឈ្មោះថាបូអសហើយគាត់ពិតជាមានចិត្តអាណិតមេត្តាដល់ខ្ញុំជាខ្លាំងហើយថែមទាំងបានបង្គាប់ដល់បាវប្រុសៗរបស់គាត់កុំឲ្យចូលមកជិតខ្ញុំឬកុំឲ្យធ្វើបាបខ្ញុំឲ្យសោះនៅពេលដែលអ្នកស្រីណាអូមីគាត់បានស្ដាប់នាងរស់រៀបរាប់ពីលោកបូអសហើយគាត់ក៏មានសង្ឃឹមយ៉ាងខ្លាំងពីព្រោះថាគាត់ដឹងថាលោកបូអសគឺជាអ្នកមានហើយជាសាច់ញាតិរបស់លោកអេលីម៉ាឡិចទៀតផងគាត់ដឹងថាលោកបូអសអាចជួយដល់គាត់បានដើម្បីទាមទារយកផ្ទះសម្បែងនិងទ្រព្យសម្បត្តិផ្សេងៗទៀតដែលជារបស់គាត់ហើយអ្នកស្រីណាអូមីគាត់ក៏បានបង្គាប់ទៅដល់នាងរស់ថានៅប៉ុន្មានថ្ងៃបន្ទាប់ទៀតនឹងដល់ថ្ងៃយកស្រូវឡើងលានដូច្នេះហើយកូនត្រូវតែតែងខ្លួនឲ្យបានស្អាតបាតលាបប្រេងក្រអូបឲ្យបានក្រអូបដើម្បីទៅជួបជាមួយនឹងលោកបូអសពីព្រោះថាមានតែលោកបូអសតែម្នាក់ប៉ុណ្ណោះដែលអាចជួយដល់យើងបានអ្នកស្រីណាអូមីបានបង្គាប់ដល់នាងរស់ឲ្យចូលទៅដេកនៅក្បែរជើងរបស់លោកបូអសបន្ទាប់ពីអ្នកស្រីណាអូមីបានប្រាប់
ដល់នាងរស់រួចហើយនាងរស់ក៏បានយល់ព្រមតាមម្ដាយក្មេកដល់ថ្ងៃយកស្រូវឡើងលាននាងរស់បានធ្វើតាមបង្គាប់របស់ណាអូមីគ្រប់សពបែបយ៉ាងនាងបានលាបប្រេងក្រអូបនិងតែងខ្លួនយ៉ាងស្អាតបាតហើយថែមទាំងយកស្បៃគ្រប់មុខនាងទៀតផងនាងរស់បានចូលទៅដេកនៅក្បែរជើងរបស់លោកបអសនៅពេលដែលលោកបអសបានភ្ញាក់គាត់ក៏បានសួរទៅកាន់នាងរស់ថានាងអើយតើនាងគឺជាអ្នកណាហេតុអ្វីបានជានាងចូលមកដេកនៅចុងជើងរបស់ខ្ញុំដូច្នេះនាងរស់ក៏បានឆ្លើយប្រាប់ការពិតទៅដល់លោកបអសនាងបានឆ្លើយថាខ្ញុំគឺជារស់ជាអ្នកបម្រើរបស់លោកម្ចាស់លោកបអសនៅពេលដែលដឹងថាជានាងរស់ហើយគាត់ក៏មានការសរសើរពីសេចក្តីសប្បុរសរបស់នាងចំពោះអ្នកស្រីណាអូមីហើយលោកបអសក៏បានសន្យាថានឹងជួយចាត់ចែងរឿងទាំងអស់នេះឲ្យនាងហើយនិងអ្នកស្រីណាអូមីនៅពេលព្រឹកព្រលឹមលោកបអសបានប្រាប់ឲ្យនាងរស់យកស្បៃដើម្បីទៅត្រង់យកស្រូវហើយត្រឡប់ទៅផ្ទះដើម្បីយកស្រូវនោះទៅឲ្យអ្នកស្រីណាអូមីវិញលុះព្រឹកឡើងលោកបអសគាត់ក៏បានទៅឯមាត់ទ្វារក្រុងដើម្បីទៅជួបសាច់ញាតិម្នាក់ដែលមានសិទ្ធិប្រលោះដល់នាងរស់និងអ្នកស្រីណាអូមីជាងគាត់ទៅទៀតដូច្នេះហើយបានជាគាត់សម្រេចចិត្តថានឹងទៅជួបនិងនិយាយជាមួយនឹងសាច់ញាតិម្នាក់នោះដើម្បីឲ្យគេជួយដល់អ្នកស្រីណាអូមីហើយនិងនាងរស់ប៉ុន្តែសាច់ញាតិម្នាក់នោះក៏បានបដិសេធថាមិនព្រមជួយនោះទេដូច្នេះហើយទើបលោកបអសគាត់ក៏បានសម្រេចចិត្តថាគាត់គឺជាអ្នកជួយនាងរស់ដោយផ្ទាល់បន្ទាប់ពីលោកបអសបានជួយដល់នាងរស់ដោយការយកនាងរស់ធ្វើជាប្រពន្ធអ្នកស្រីណាអូមីក៏ពិតជាមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនហើយនឹងអរព្រះគុណដល់ព្រះជាម្ចាស់លោកបូអសនិងនាងរស់បានរៀបការជាមួយនឹងគ្នាហើយក៏បានបង្កើតបានកូនប្រុសម្នាក់ដែលកូនប្រុសនោះមានឈ្មោះថាអូបិនអ្នកស្រីណាអូមីនៅពេលដែលគាត់ដឹងថានាងរស់បង្កើតបានកូនប្រុសម្នាក់គាត់ពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយអ្នកនៅក្នុងស្រុកនោះក៏បានប្រាប់ដល់អ្នកស្រីណាអូមីថាកូនប្រសារស្រីរបស់គាត់ម្នាក់នេះពិតជាមានតម្លៃជាងកូនប្រុស7នាក់ទៅទៀតអ្នកស្រីណាអូមីក៏បានលើកចៅប្រុសរបស់គាត់យកមកបីដោយភាពរីករាយហើយភាពជូរចត់ទាំងប៉ុន្មានក៏បានប្រែក្លាយទៅជាផ្អែមល្ហែមនៅពេលដែលអូបិនបានធំឡើងគាត់ក៏បានបង្កើតបានកូនប្រុសម្នាក់ដែលគាត់បានដាក់ឈ្មោះឲ្យថាយេសាយហើយយេសាយគឺជាឪពុករបស់ដាវីតដែលជាស្ដេចនៃប្រទេសអ៊ីស្រាអែលហើយចេញពីខ្សែស្រឡាយរបស់ស្ដេចដាវីតនេះហើយមានរហូតមកដល់ព្រះយេស៊ូវដែលជាព្រះអម្ចាស់សង្គ្រោះរបស់យើងសពថ្ងៃសាច់រឿងរបស់នាងរស់នៅក្នុងថ្ងៃនេះផងដែរក៏ត្រូវបានបញ្ចប់ហើយសាច់រឿងរបស់នាងរស់ក៏ចង់បង្រៀនដល់យើងទាំងអស់គ្នាថាព្រះជាម្ចាស់តែងតែគង់នៅជាមួយនឹងយើងទតមើលយើងគ្រប់ពេលវេលានៅពេលដែលយើងមានទុក្ខលំបាកព្រះជាម្ចាស់ក៏គង់នៅជាមួយនឹងយើងដូចគ្នាគ្រាន់តែពេលខ្លះយើងមិនដឹងថាព្រះជាម្ចាស់គង់នៅជាមួយយើងនោះទេដោយដែលអ្នកស្រីណាអូមីអញ្ចឹងគាត់បានបាត់បង់គ្រប់យ៉ាងប៉ុន្តែគាត់មិនដែលបោះបង់ចោលព្រះជាម្ចាស់ឡើយហើយក៏ដូចជានាងរស់ដូចគ្នានាងបានស្ម័គ្រចិត្តលះបង់ចោលព្រះរបស់ខ្លួនដើម្បីដើរតាមអ្នកស្រីណាអូមីហើយក៏បានទទួលយកព្រះជាម្ចាស់ដែលជាព្រះរបស់អ្នកស្រីណាអូមីធ្វើជាព្រះដ៏សំខាន់បំផុតរបស់ខ្លួននៅក្នុងជីវិតរបស់នាងទើបធ្វើឲ្យជីវិតរបស់នាងបានមានសេចក្តីសុខមានសុភមង្គលហើយព្រះជាម្ចាស់ក៏បានដឹកដៃនាងឲ្យបានស្គាល់ជាមួយនឹងលោកបូអសហើយក៏មានសុភមង្គលនៅក្នុងគ្រួសាររបស់នាងជារៀងរហូតចំណែកឯយើងទាំងអស់គ្នាវិញក៏ដូចគ្នាព្រះជាម្ចាស់នឹងគង់នៅជាមួយនឹងយើងគ្រប់ពេលវេលានៅពេលដែលយើងមានទុក្ខលំបាកមិនថាទុក្ខលំបាកនោះធ្ងន់ធ្ងរដល់កម្រិតណានោះទេឲ្យតែយើងស្រែករកព្រះជាម្ចាស់ព្រះជាម្ចាស់នឹងគង់នៅជាមួយនឹងយើងហើយទ្រង់នឹងតែងតែលូបព្រះហស្ថដ៏មានព្រះចេស្តានិងមានអំណាចរបស់ទ្រង់ដើម្បីមកជួយយើងឲ្យបានរួចផុតពីទុក្ខលំបាកទាំងប៉ុន្មានដែលយើងមានគ្រាន់តែថាពេលខ្លះគឺវាយឺតហើយនឹងលឿនតែប៉ុណ្ណោះហើយជាចុងក្រោយនេះខ្ញុំសូមអរគុណសូមព្រះប្រទានពរ